ជាដាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គទាំងពេលនឹងយាងចាក់ចេញពីមាតុប្រទេសនៅវេលាព្រឹកម៉ោង 8:30 នាទីថ្ងៃទី21ខែសីហាឆ្នាំ2022នេះទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដូចរៀងរាល់ព្រះរាជពិធីថ្វាយព្រះរាជដំណើររៀងរាល់ដងគឺមានវត្តមានឥស្សរជនដែលជាថ្នាក់ដឹកនាំជាតិសំខាន់ៗមានទាំងស្ថាប័នប្រសិទ្ធិរដ្ឋសភារាជរដ្ឋាភិបាលគឺសុទ្ធសឹងតែមានវត្តមានដើម្បីថ្វាយនៅព្រះរាជវន្តនកិច្ចដ៏ខ្ពង់ខ្ពស់បំផុតថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក៏ដូចជាមានវត្តមានរបស់ឯកឧត្តមឯកអគ្គរដ្ឋទូតចិនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក៏ក្រុងនឹងអញ្ជើញក្នុងការចូលរួមថ្វាយនៅព្រះរាជវត្តនកិច្ចដ៏ខ្ពង់ខ្ពស់បំផុតថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរផងដែរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយដែលទូរទស្សនិកជនបានជ្រាបស្រាប់ហើយថាជារៀងរាល់ពេលប្រកបដោយពេលវេលាដ៏ទៀងទាត់គឺក្រុមគ្រូពេទ្យចិនតែងតែយាងព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរសម្ដេចព្រះមហាក្សត្រីនៅក្នុងការយាងដើម្បីគង់ពិនិត្យព្យាបាលព្រះរាជសុខភាពនៅឯទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនព្រះរាជសុខភាពរបស់ព្រះអង្គទាំងពេលគឺពិតជាមានសារៈសំខាន់នៅក្នុងការជីវភាពត្រជាក់ត្រជុំសុខដុមរមនាក៏ដូចជាមានសារៈសំខាន់បំផុតនៅក្នុងការគង់ប្រថាប់នៅក្នុងបរមសិរីរាជសម្បត្តិដើម្បីជាម្លប់ដល់ត្រជាក់ត្រជុំមកដល់ប្រជារាស្ត្រកម្ពុជាក៏ដូចជាប្រទេសកម្ពុជាទាំងមូលដើម្បីទទួលបាននៅសេចក្តីសុខចម្រុងចម្រើនជាពិសេសនោះគឺម្លប់សន្តិភាពដែលកើតចេញអំពីការដឹកនាំដ៏ត្រឹមត្រូវប្រកបដោយគតិបណ្ឌិតតាមរយៈនយោបាយឆ្នះឆ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅពេលនេះនៅឯច្រកនៃការទទួលបដិសណ្ឋារកិច្ចពិសេសនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅពេលនេះយើងក៏សង្កេតឃើញវត្តមាននៃការអញ្ជើញចេញពីកន្លែងរងចាំមានវត្តមានសម្ដេចបាទវិបុលសេនាធិការីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាវត្តមានសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាវត្តមានដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជារួមទាំងឥស្សរជនដែលជាថ្នាក់ដឹកនាំជាតិសំខាន់សំខាន់ក៏មានវត្តមានយ៉ាងច្រើនកកកដើម្បីបំពេញនៅក្នុងការថ្វាយនៅព្រះរាជវត្តនកិច្ចដ៏ខ្ពង់ខ្ពស់បំផុតថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពនិងសេចក្តីថ្លៃថ្នូរនៅក្នុងវរកាសដែលព្រះអង្គទាំងពេលស្ដេចយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីគង់ពិនិត្យនិងព្យាបាលព្រះរាជសុខភាពទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងឱកាសដែលព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរយាងចាក់ចេញពីមាតុប្រទេសនៅក្នុងវេលាម៉ោង 8:30 នាទីព្រឹកនេះគឺព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងក៏បានចេញនៅព្រះរាជសារដ៏ខ្ពង់ខ្ពស់បំផុតដើម្បីក្រាបបង្គំក៏ដូចជាជម្រាបជូនដល់បងប្អូនជនរួមជាតិដែលព្រះរាជសារនោះមានខ្លឹមសារជាអាចថាទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអនុញ្ញាតនិងអនុញ្ញាតពីសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈនិងព្រះធរានុធរៈគ្រប់ព្រះអង្គសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីលោកតាលោកយាយមីមីងបងប្អូនក្មួយក្មួយជនរួមជាតិទាំងអស់អវត្តមានពីមាតុប្រទេសចាប់ពីថ្ងៃទី21ខែសីហាឆ្នាំ2022តទៅធ្វើដំណើរទៅកាន់ទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីពិនិត្យព្យាបាលព្រះរាជសុខភាពនៅក្នុងឱកាសអវត្តមានរបស់ទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំខាងលើនេះសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានឹងទទួលជួយទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំក្នុងឋានៈជាប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមថ្វាយព្រះពរសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសូមប្រគេនពរព្រះធរានុធរៈគ្រប់ព្រះអង្គសូមជូនពរសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីលោកយាយលោកតាមីមីងបងប្អូនក្មួយក្មួយជនរួមជាតិទាំងអស់ទទួលបាននិងប្រកបទៅនឹងព្រះពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទនេះគឺជាព្រះរាជសារដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណា
ព្រះមហាក្សត្រដែលបានធ្វើនៅព្រះបរមរាជវាំងនៅថ្ងៃទី16ខែសីហាឆ្នាំ2022ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញគឺព្រះទីនាំងរថយន្តរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីគឺបានថ្វាយព្រះរាជដំណើរយាងដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយនៅពេលនេះក៏កំពុងតែត្រូវបានទទួលឬក៏ថ្វាយនៅព្រះរាជវន្តនកិច្ចស្វាគមន៍យ៉ាងខ្ពង់ខ្ពស់បំផុតពីសំណាក់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសដ៏សែនល្អប្រពៃសម្រាប់រាជរាជនៅព្រឹកនេះយើងឃើញថាអាកាសធាតុនៅឯព្រលានយន្តហោះបាទអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក៏មានភាពល្អប្រសើរដែលជាលក្ខណៈអំណោយផលជាទីបំផុតនៅក្នុងបរិកាសដ៏ល្អប្រពៃនៃការថ្វាយនៅព្រះរាជដំណើរដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វេនៅក្នុងព្រះរាជដំណើរយាងទៅកាន់ទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននៅពេលនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងក៏បានទទួលនៅប្រោសព្រះរាជាអនុញ្ញាតទទួលនៅការថ្វាយព្រះរាជវឌ្ឍនកិច្ចស្វាគមន៍យ៉ាងខ្ពង់ខ្ពស់ថ្វាយព្រះរាជដំណើរពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅក្នុងឱកាសដែលថ្នាក់ដឹកនាំក៏ដូចជាឥស្សរជនជាតិសំខាន់ៗអញ្ជើញចូលរួមនៅក្នុងការថ្វាយនៅព្រះរាជវឌ្ឍនកិច្ចដ៏ខ្ពង់ខ្ពស់បំផុតបាយប្រករណីជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាវេលាព្រឹកនេះបាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងឃើញថានៅក្នុងឱកាសដ៏ខ្ពង់ខ្ពស់និងឧត្តមឧត្តមនេះកូនចៅប្រជារាជជាកូនចៅចៅទូតរបស់ព្រះអង្គសូមថ្វាយនៅព្រះសពសាធុការពរបវរមហាប្រសើរនិងបួងសួងដល់គុណបុណ្យព្រះរតនត្រ័យព្រះរាជតេជះបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គនិងទេវតាដែលថែរក្សាក្នុងលោកមានទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជាជាដើមសូមតាមជួយបីបាច់ថែរក្សានិងថ្វាយព្រះពរសិរីមង្គលថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គសម្រេចនៅមហាជោគជ័យនៅក្នុងការគង់ពិនិត្យព្យាបាលព្រះរាជសុខភាពព្រមទាំងបានប្រកបទៅនឹងព្រះបរមសុខគ្រប់ប្រការមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួននិងមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ត្រជុំដល់កូនចៅចៅទូតរបស់ព្រះអង្គជាដរាបតរៀងទៅទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងព្រះបរមសារីរិកសម្បត្តិនៃការគង់ប្រថាប់របស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គទាំងទ្វេតែងតែយកព្រះរាជហឫទ័យទុកដាក់ជាទីបំផុតចំពោះការអភិវឌ្ឍរីចម្រើនឬក៏ភាពសុខដុមរមនាភាពសុខសាន្តឬក៏ទុកលំបាករបស់ប្រជារាស្ត្រនៅទូទាំងប្រទេសជាក់ស្ដែងមុនពេលដែលព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងយាងទៅកាន់ទីក្រុងប៉េកាំងនាពេលនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងបានបំពេញនៅព្រះរាជសកម្មភាពឬក៏ព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមជាច្រើនអនេកហើយថ្មីថ្មីកន្លងទៅនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងក៏បានឡាយព្រះហស្ថលេខាលើព្រះរាជក្រឹត្យស្ដីអំពីការបាទគឺស្ដីអំពីព្រះរាជក្រឹត្យនៅក្នុងការរៀបចំឬក៏ការអភិរក្សនៅឧទ្យានសួនសត្វឬក៏ព្រៃការពារឬក៏សួនភូតគាមអនាម័យភ្នំតាម៉ៅដើម្បីនៅក្នុងគោលដៅធានានៅនិរន្តរភាពនៃការថែរក្សាអភិរក្សព្រៃឈើនិងសត្វព្រៃការសង្គ្រោះព្យាបាលនិងស្ដារលទ្ធភាពព្រៃអប់រំផ្សព្វផ្សាយនិងការស្រាវជ្រាវនិងសេវាទេសចរជាដើមដែលព្រះរាជក្រឹត្យនេះត្រូវបានព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងប្រោសព្រះរាជទានឡាយព្រះហស្ថលេខាកាលពីថ្ងៃទី19ខែសីហាឆ្នាំ2022កន្លងទៅនេះគឺជាព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមនិងខ្ពស់ខ្ពស់ជាទីបំផុតនៅក្នុងព្រះរាជកិច្ចលើវិស័យកសាងច្បាប់ធ្វើយ៉ាងណាឲ្យដើម្បីឧត្តមប្រយោជន៍ជាតិដើម្បីប្រយោជន៍របស់ប្រជារាស្ត្ររបស់ព្រះអង្គទូទាំងព្រះនគរផងដែរ
ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីគិតមកដល់ពេលនេះគឺមានរយៈពេលជាង10ឆ្នាំពោលគឺជិត2ទសវត្សរ៍ហើយនៃការយាងក្រងព្រះបរមសារីរិកសម្បត្តិរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងក្នុងរយៈពេលដ៏ឧត្តុង្គឧត្តមនេះឋានៈដឹកនាំក៏ដូចជាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទូទាំងប្រទេសជាពិសេសនោះគឺប្រជារាស្ត្រកម្ពុជានៅទូទាំងប្រទេសពិតជាមានមោទនភាពណាស់ដែលបានរស់នៅក្នុងប្រទេសមួយដែលពោពេញទៅដោយសុខសន្តិភាពនិងការអភិវឌ្ឍជាពិសេសនោះគឺការគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ប្រប្រៃនៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតកូនចៅប្រជារាស្ត្ររបស់ព្រះអង្គគឺពិតជាមានភ័ព្វសំណាងដែលបានរស់នៅក្រោមប្រទេសជាតិមួយដែលប្រកាន់យករបបរាជានិយមបាទដែលមានការគង់ប្រថាប់របស់ព្រះករុណាព្រះមហាក្សត្រដែលជាម្លប់ដ៏ត្រជាក់ប្រប្រៃរបស់ប្រជារាស្ត្រទូទាំងប្រទេសផងដែរចាប់តាំងពីការគង់ប្រថាប់នៅក្នុងព្រះបរមសារីរិកសម្បត្តិរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងឃើញថាព្រះអង្គតែងតែគោរពដង្ហែតាមឬក៏ប្រតិបត្តិតាមព្រះរាជវរៈគំរូដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅគ្រប់កាលៈទេសៈនៅក្នុងព្រះរាជកិច្ចស្នេហាជាតិក៏ដូចជាការកសាងអភិវឌ្ឍសង្គមជាតិលើគ្រប់វិស័យទាំងបាទពុទ្ធចក្រនិងអាណាចក្រពិសេសលើវិស័យមនុស្សធម៌សង្គមគិច្ចត្រូវបានព្រះករុណាព្រះមហាក្សត្រនិងសម្តេចព្រះមហាក្សត្រីសពព្រះរាជហឫទ័យយកព្រះទ័យទុកដាក់ជាដរាបរៀងមកបច្ចុប្បន្នទទួលបីព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋបានសោយព្រះទីវង្គតទៅហើយក្តីក៏ប៉ុន្តែព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះអង្គទាំងទ្វេនៅតែបន្តនៅព្រះរាជវរៈគំរូដ៏ឧត្តុង្គឧត្តមនេះដើម្បីភាពរីចម្រើនរបស់ព្រះរាជាណាចក្រកម្ពុជានិងសេចក្តីសុខសាន្តរបស់ប្រជារាស្ត្ររបស់ព្រះអង្គនៅក្នុងនោះព្រះអង្គក៏បានសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជទ្រព្យយ៉ាងច្រើនសន្ធឹកសន្ធាប់សម្រាប់កសាងនៅសមិទ្ធផលជាច្រើនដើម្បីបំរើដល់សង្គមជាតិដែលមានដូចជាអគារមន្ទីរពេទ្យនៅទូទាំងប្រទេសមណ្ឌលសុខភាពអគារសិក្សាស្រះទឹកអណ្ដូងទឹកផ្លូវគមនាគមន៍ជាដើមនៅតាមបណ្ដាខេត្តនានាជាពិសេសនោះគឺតំបន់ដាច់ស្រយាលឬក៏តំបន់ដែលនៅឆ្ងាយពីទីក្រុងហើយសមិទ្ធផលទាំងអស់នោះតែតែត្រូវបានប្រារព្ធព្រះរាជពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាបន្តបន្ទាប់នៅក្នុងឧត្តមប្រយោជន៍ជួយសម្រាលនៅការទុកលំបាកបាទរបស់ប្រជារាស្ត្រនឹងរួមចំណែកលើកស្ទួយវិស័យសុខាភិបាលកសិកម្មនិងវិស័យអប់រំសិក្សាធិការនៅក្នុងព្រះរាជាណាចក្រកម្ពុជាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងរយៈពេលថ្មីៗនេះជាពិសេសនៅក្នុងវិស័យសង្គមគិច្ចព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីបានប្រោសព្រះរាជទាននៅព្រះរាជទ្រព្យដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងនោះព្រះករុណាព្រះមហាក្សត្រព្រះនរោត្តមមុនីនាថសិហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក៏បានប្រោសព្រះរាជទានព្រះរាជទ្រព្យចំនួន50,000ដុល្លារអាមេរិកដើម្បីជាការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជានៅក្នុងការប្រើប្រាស់ថវិកាដើម្បីជាការចូលរួមចំណែកនៅក្នុងការបោសសម្អាតមីនហើយនៅក្នុងការចូលរួមចំណែកនៅក្នុងវិស័យបោសសម្អាតមីននៅក្នុងព្រះរាជាណាចក្រកម្ពុជានោះសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក៏បានសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជទ្រព្យចំនួន10,000,000ដុល្លារអាមេរិកជូនដល់រាជរដ្ឋាភិបាលកម្ពុជាផងដែរដើម្បីប្រើប្រាស់នៅក្នុងកិច្ចការបោសសម្អាតមីនធ្វើយ៉ាងណាដើម្បីចូលរួមចំណែកនៅការបោសសម្អាតមីនដើម្បីជាឧត្តមប្រយោជន៍ដល់ថ្លៃថ្លារបស់សង្គមជាតិទាំងមូលទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះព្រះរាជវត្តមានដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងចូលទៅកាន់ព្រះទីនាំងយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជារួចរាល់ហើយដែរហើយដែលយន្តហោះព្រះទីនាំងយន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជានឹងត្រៀម
្វាយព្រះរាជដំណើរហោះចាក់ចេញពីមាតុប្រទេសនៅពេលបន្តិចទៀតនេះហើយទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីទោះបីជាប្រកាសរណារជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីយាងចាក់ចែងពីមាតុប្រទេសក៏ពិតមែនក៏ប៉ុន្តែនៅក្នុងហឫទ័យរបស់ព្រះអង្គទាំងទ្វេគឺតែងតែយកព្រះទ័យទុកដាក់ខ្វល់ខ្វាយជាប់ជានិច្ចអំពីដំណើរការនៃការរស់នៅឬក៏ដំណើរការនៃការដឹកនាំរបស់រាជរដ្ឋាភិបាលដំណើរការនៃការអភិវឌ្ឍប្រទេសជាតិគឺតែងតែត្រូវបានព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីសពព្រះរាជហឫទ័យយកព្រះទ័យទុកដាក់ដល់ខ្ពង់ខ្ពស់ជាទីបំផុតនៅក្នុងការថែរក្សាក៏ដូចជាគង់នៅជាម្លប់ដ៏ត្រជាក់ត្រជុំសុខដុមរមនារបស់សង្គមជាតិរបស់ប្រជារាស្ត្ររបស់ព្រះអង្គទាំងមូលផងដែរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងពេលដែលប្រទេសជាតិយើងជួបប្រទះនៅបញ្ហាលំបាកដោយមេរោគ COVID-19 ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចនិងបានប្រោសព្រះរាជទានព្រះរាជទ្រព្យជាបន្តបន្ទាប់នៅក្នុងនោះការប្រោសព្រះរាជទានលើកទី1ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះរាជទ្រព្យចំនួន 100,000 ដុល្លារអាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះរាជទ្រព្យចំនួន 200,000 ដុល្លារអាមេរិកការប្រោសព្រះរាជទានជាលើកទី2គឺព្រះករុណាព្រះមហាក្សត្រចំនួន 1 លានដុល្លារអាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះរាជទ្រព្យចំនួន 1 លានដុល្លារអាមេរិកហើយការប្រោសព្រះរាជទានជាលើកទី3គឺព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះរាជទ្រព្យចំនួន 500,000 ដុល្លារអាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះរាជទ្រព្យចំនួន 500,000 ដុល្លារអាមេរិកនឹងការប្រោសព្រះរាជទ្រព្យព្រះរាជទានព្រះរាជទ្រព្យជាលើកទី4ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021កន្លងទៅតាមរយៈឯកឧត្តមគុយសផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមព្រះបរមរាជវាំងមានព្រះរាជទ្រព្យព្រះករណាព្រះមហាក្សត្រចំនួន 200,000 ដុល្លារអាមេរិកនិងព្រះរាជទ្រព្យសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរចំនួន 200,000 ដុល្លារអាមេរិកជូនរាជរដ្ឋាភិបាលកម្ពុជាដែលជាព្រះរាជវិភាកទានដ៏ឧត្តុង្គឧត្តមថ្លៃថ្លាជាទីបំផុតជូនដល់រាជរដ្ឋាភិបាលកម្ពុជាដើម្បីជាឧត្តមប្រយោជន៍នៅក្នុងការចូលរួមចំណែកដើម្បីទប់ស្កាត់ជំងឺ COVID-19 នៅកម្ពុជាឲ្យសម្រេចទទួលបានជោគជ័យនិងមានប្រសិទ្ធភាពខ្ពង់ខ្ពស់ថែមទៀតជាក់ស្ដែងយើងឃើញហើយថាស្ថានភាព COVID-19 ដោយមានការយកប្រតិយទុកដាក់ដ៏ខ្ពង់ខ្ពស់ជាទីបំផុតពីសំណាក់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក៏ដូចជាការចូលរួមចំណែកជាចរន្តជាតិជាទូទៅទូទាំងព្រះរាជាណាចក្រកម្ពុជាពិសេសនោះគឺការដឹកនាំប្រកបដោយគតិបណ្ឌិតប្រកបដោយទស្សនវិស័យវែងឆ្ងាយនិងច្បាស់លាស់ជាទីបំផុតដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យស្ថានភាពឬក៏ការរីករាលដាលការគ្រប់គ្រង COVID-19 នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងទទួលបានលទ្ធផលមួយដ៏ជោគជ័យនិងល្អប្រសើរដែលយើងអាចចាត់ទុកថាជាជោគជ័យដ៏ធំធេងនៅក្នុងពិភពលោកអាចថាល្អដូចទៅនឹងប្រទេសដែលរីកចម្រើនខាងវិស័យសុខាភិបាលដែរដោយសារតែយើងបានដាក់ចេញនៅគោលនយោបាយឬក៏ការអភិវឌ្ឍនៅបាទសំទោសគឺការដាក់ចេញនៅយុទ្ធនាការប្រយុទ្ធប្រឆាំងទៅនឹងជំងឺ COVID-19 នេះទើបធ្វើឲ្យយើងទទួលបានជោគជ័យប្រកបដោយលទ្ធផលយ៉ាងល្អប្រសើរដែលកាលពីពេលមុននៅទូទាំងប្រទេសជាពិសេសរាជធានីភ្នំពេញឬក៏ខេត្តដែលទីប្រជុំជនត្រូវបានបិទគប់ដើម្បីអនុវត្តទៅតាមវិធានការរដ្ឋបាលដើម្បីកាត់ផ្ដាច់នៅចរន្តឬក៏ការចរាចរនៃវីរុស COVID-19 ដែលរីករាលដាលនៅក្នុងសហគមន៍ក៏ប៉ុន្តែចាប់តាំងពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021មកកម្ពុជាមានលទ្ធភាពនៅក្នុងការបើកដំណើរការសង្គមសេដ្ឋកិច្ចជាប្រក្រតីភាពឡើងវិញបាទប៉ុន្តែនៅក្នុងបរិបទថ្មីដែលយើងបើកដំណើរការជាទូទៅក៏ប៉ុន្តែយើងត្រូវតែអនុវត្តទៅតាមវិធានការនានាដែលជាការប្រយុទ្ធប្រឆាំងទៅនឹងជំងឺ COVID-19 ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះព្រះទីនាំងយន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាក៏នឹងត្រៀមចាកចេញពី
មានទៅប្រទេសពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅពេលបន្តិចទៀតនេះហើយដើម្បីស្វែងនៅព្រះរាជដំណើរដល់ខ្ពង់ខ្ពស់ជាទីបំផុតស្វែងព្រះករុណាចង់ម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតដើម្បីព្រះអង្គទាំងទ្វេយាងទៅកាន់ទីក្រុងប៉េកាំងតាមការណាត់យាងរបស់ក្រុមទូតប៉េចិនដើម្បីគង់ពិនិត្យនិងព្យាបាលព្រះរាជសុខភាពនៅទីនោះទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីឃើញថាចាប់តាំងពីជំនាន់ព្រះករុណាព្រះមហាវរៈស័ក្តិព្រះបរមរតនកោដ្ឋចំណងមិត្តភាពរវាងចិននិងកម្ពុជាគឺត្រូវបានសាងសង់ឡើងត្រូវបានពូនជ្រុំឡើងតាំងពីសម័យព្រះករុណាព្រះមហាវរៈស័ក្តិព្រះបរមរតនកោដ្ឋហើយមកដល់ពេលនេះទំនាក់ទំនងរវាងចិននិងកម្ពុជាក៏ត្រូវបានពូនជ្រុំដោយថ្នាក់ដឹកនាំបច្ចុប្បន្នធ្វើឲ្យចំណងការទូតរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនកាន់តែឈានឡើងខ្ពស់និងរឹងមាំជានិច្ចនិរន្តរ៍ហើយនៅក្នុងនោះប្រទេសចិនក្រៅតែជាប្រទេសដែលផ្ដល់នៅជំនួយឬក៏ផ្ដល់នៅការវិភាគទានយ៉ាងធំធេងទាំងវិស័យហេដ្ឋារចនាសម្ព័ន្ធវិស័យសុខាភិបាលនៅក្នុងបរិបទ COVID-19ប្រទេសចិនក៏ជាប្រទេសមួយដែលបានទទួលនៅការរ៉ាប់រងដើម្បីថ្វាយនៅការពិនិត្យនិងព្យាបាលព្រះរាជសុខភាពទាំងកាលពីពេលដែលព្រះករុណាជាអង្គម្ចាស់ព្រះមហាវរៈក្សត្រព្រះវររាជបាទសំទោសគឺព្រះករុណាព្រះមហាវរៈក្សត្រព្រះបរមរតនកោដ្ឋនៅមានព្រះជន្មហើយមកដល់ពេលនេះគឺប្រទេសចិននៅតែថ្វាយនៅការពិនិត្យនិងព្យាបាលព្រះរាជសុខភាពស្វាយព្រះករុណាចង់ម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរហើយយើងឃើញថាចំណងតំណាក់តំណងមិត្តភាពរវាងចិននិងកម្ពុជាគឺកើតមានតាំងពីយូរលង់ណាស់មកហើយហើយត្រូវបានការពូនជ្រុំកាន់តែល្អប្រពៃថែមទៀតដោយថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនៃកម្ពុជានាពេលបច្ចុប្បន្ននេះផងដែរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទសូមអនុញ្ញាតរំលឹកអំពីព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីនៅក្នុងវិស័យមនុស្សធម៌វិញជារឿយៗព្រះអង្គទាំងទ្វេតែងតែសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជទ្រព្យដ៏ឧត្តុង្គឧត្តមជាទីបំផុតតាមរយៈកាកបាទក្រហមកម្ពុជាដើម្បីបំពេញនៅកិច្ចការមនុស្សធម៌ពីព្រោះព្រះអង្គទាំងទ្វេតែងតែចាត់ទុកការលំបាករបស់ប្រជារាស្ត្រគឺជាទុកលំបាករបស់ព្រះអង្គទាំងទ្វេដូច្នេះហើយបានជានៅក្នុងកិច្ចការមនុស្សធម៌នេះតាមរយៈការជៀងចោះជួបសាកសួរសុខទុក្ខស្វែងយល់អំពីទុកលំបាករបស់ប្រជារាស្ត្រដល់មូលដ្ឋានព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក៏តែងតែប្រោសព្រះរាជទាននៅព្រះរាជទ្រព្យយ៉ាងច្រើនសន្ធឹកសន្ធាប់តាមរយៈកាកបាទក្រហមកម្ពុជាតាមពេលវេលាជាទៀងទាត់គឺការប្រោសព្រះរាជទានរៀងរាល់ខែផងក៏ដូចជាការប្រោសព្រះរាជទានរៀងរាល់ត្រីមាសឬក៏នៅក្នុងឱកាសនៃការប្រារព្ធទិវាអន្តរជាតិកាកបាទក្រហមផងដែរគឺព្រះអង្គទាំងទ្វេតែងតែសពព្រះរាជហឫទ័យនៅក្នុងការប្រោសព្រះរាជទាននៅព្រះរាជទ្រព្យយ៉ាងច្រើនសន្ធឹកសន្ធាប់ជាទីបំផុតតាមរយៈកាកបាទក្រហមកម្ពុជាដែលមានសម្តេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាប្រធានហើយនៅក្នុងនោះផងដែរសម្តេចព្រះវររាជមាតាជាតិខ្មែរសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក៏គង់នៅជាព្រះប្រធានកិត្តិយសនៃកាកបាទក្រហមកម្ពុជាផងដែរដែលនៅក្នុងនោះព្រះអង្គក៏បានយកព្រះរាជហឫទ័យទុកដាក់រួមចំណែកយ៉ាងច្រើនជាទីបំជូនដល់អតីតយុទ្ធជននៅឯខេត្តពោធិ៍សាត់ជាច្រើនខ្នងផងដែរដើម្បីជាការរួមចំណែកសម្រាលនៅទុកលំបាកជួយដល់ប្រជារាស្ត្ររបស់ព្រះអង្គមានទីជម្រករស់នៅប្រកបដោយភាពសមជាអង្គម្ចាស់ជីវិតលើត្បូងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យបារមីបវរមហាប្រសើរថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងពិនិត្យព្យាបាលព្រះរាជសុខភាពនៅទីក្រុងប៉េកាំងចាក់ចែងពីអាកាសយានទៅប្រទេសទៅកាន់រដ្ឋធានីប៉េកាំងវិបុលសេនាធិការក្តីសាយឈុំប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេច
អគ្គមហាពញាចក្រីហេងសំរិនសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនរួមទាំងអិសរាជជនដែលជាថ្នាក់ដឹកនាំសំខាន់ៗជាច្រើនរូបកងកម្លាំងនៃអាកាសយានដ្ឋានអន្តរជាតិភ្នំពេញកងកម្លាំងអន្តរប្រវេសឬក៏ថ្នាក់ដឹកនាំមន្ត្រីព្រះបរមរាជវាំងក៏កំពុងតែមានវត្តមាននៅទីនេះនៅឡើយទេដើម្បីរងចាំថ្វាយនៅឬក៏ទាល់តែព្រះទីនាំងយន្តហោះពិសេសហោះចាក់ចេញផុតពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញទើបវត្តមានដ៏ខ្ពង់ខ្ពស់របស់អិសរាជជនយើងយាងនិវត្តទៅកាន់កេហដ្ឋានវិញទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះព្រះទីនាំងយន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាគឺបានហោះចាកចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយដើម្បីថ្វាយនៅព្រះរាជដំណើរដ៏ខ្ពង់ខ្ពស់ជាទីបំផុតថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ជាទីបំផុតទៅកាន់រដ្ឋធានីពេកាំងនៃសាធារណរដ្ឋប្រជាមានិតចិនចាប់ពីថ្ងៃទី21ខែសីហាឆ្នាំ2022នេះតទៅទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះវត្តមានដ៏ខ្ពង់ខ្ពស់របស់អិសរាជជនដែលជាថ្នាក់ដឹកនាំជាតិសំខាន់ៗក៏បានអញ្ជើញនិវត្តជាបណ្ដើបណ្ដើទៅកាន់គេហដ្ឋានវិញហើយដោយឡែកកម្មវិធីផ្សាយផ្ទាល់ពិសេសរបស់ទូរទស្សន៍ជាតិកម្ពុជាស្ដីអំពីពិធីថ្វាយព្រះរាជដំណើរថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរទៅកាន់ទីក្រុងប៉េកាំងនៅពេលនេះក៏សូមអនុញ្ញាតបិទបញ្ចប់តែត្រឹមនេះខ្ញុំបាទរួមនឹងក្រុមការងារផ្សាយផ្ទាល់សូមខន្តីបៃតងប្រសិនបើមានកំហុសខុសឆ្គងត្រង់ការអត្ថាធិប្បាយត្រង់ប្រការណានោះហើយក៏សូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកសម្រាប់ពេលនេះខ្ញុំបាទទុំចន្ទធីរួមនឹងក្រុមការងារផ្សាយផ្ទាល់ពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញសូមអរគុណសូមគោរពលា